លោកទាំងឡាយសិតសិនតែជាអ្នកបាននៅសេចក្តីទុក្ខប្រកសង្កត់ហើយប្រាថ្នាចង់បានមកវិញនៅសេចក្តីសុខលោកទាំងឡាយគប្បីចាំចុកខ្ញុំបណ្ដាសូមដាំខែ4យ៉ាងខែ4យ៉ាងនោះរមែងញ៉ាំងសេចក្តីសុខរបស់លោកឲ្យកើតរមែងញ៉ាំងសេចក្តីទុក្ខរបស់លោកឲ្យសាបសូន្យទៅទី1គឺលោកទាំងឡាយគប្បីរស់នៅដោយសេចក្តីមិនប្រមាថកាលណាលោកទាំងឡាយមិនប្រមាថសេចក្តីគោរពសេចក្តីកោតក្រែងរមែងកើតមានលោកទាំងឡាយបានថែរក្សានៅរបស់តែមានឧទាហរណ៍យ៉ាងជាក់ស្ដែងថាប្រទេសយើងឆ្លងកាត់ជាប្រវិញ្ញជួចចាត់ដោយសង្គ្រាមភាពរ៉ាំរ៉ៃការឈ្លោះតោះតែងគ្នាការឯកោគ្នាការប្រកាន់ដោយនិន្នាការបកនយោបាយការប្រកាន់ដោយនិន្នាការក្នុងនយោបាយដីកន្លងមកដែលធ្វើឲ្យមកបែកបាក់ឈ្លោះតោះតែងគ្នាអត់ត្រូវទូសវត្តឥឡូវនេះយើងបាននៅសេចក្តីសុខហើយស្ថិរភាពគុំស្រុកយើងក៏មានសុខសวัสดิភាពល្អប្រសើរដែរតែយើងទាំងអស់គ្នាដើម្បីបន្តឲ្យបានត្រូវយើងថែរក្សាការដែលថែរក្សាគឺកើតឡើងពីការមិនធ្វេសប្រហែសការមិនធ្វេសប្រហែសកើតឡើងពីសេចក្តីមិនប្រមាថនឹងឯងអញ្ចឹងគប្បីតែយើងថែរក្សាការពីឲ្យបានគង់វង្សនៅសុខសន្តិស្ថិរភាពដោយសេចក្តីមិនប្រមាថលោកធ្វើបាននៅថ្ងៃទី1នេះឈ្មោះថាលោកធ្វើបាននៅសេចក្តីសុខទី1សេចក្តីសុខទី2លោកទាំងឡាយកាលណាសុខសន្តិភាពស្ថិរភាពមានហើយក្នុងប្រទេសក្នុងសង្គមក្នុងសហគមន៍យើងទាំងឡាយត្រូវប្រកាន់ឲ្យខ្ជាប់នៅគោលចំហទី2គឺសុជីវធម៌និងសីលធម៌សង្គមកាលណាសុជីវធម៌នឹងសិលធម៌ធ្លាក់ចុះសេចក្តីមិនកោតក្រែងគ្នារមែងកើតឡើងកាលណាសេចក្តីមិនកោតក្រែងគ្នារមែងកើតឡើងគឺសេចក្តីតោះតែងគ្នារមែងចម្រើនប្រពន្ធមិនក្រែងប្តីមិនក្រែងប្រពន្ធកូនមិនក្រែងឪពុកឪពុកមិនក្រែងកូនម្ដាយលែងក្រែងប្អូនកូនលែងក្រែងកូនតចៅគ្នាសឹកតែអ្នកលែងក្រែងមេកាយក៏លែងក្រែងកូនចៅកូនចៅក៏លែងក្រែងគ្នាស្ថាប័នសង្ឃក៏ដោយសង្ឃមិនក្រែងគ្នាព្រះត្រីសង្ឃលែងក្រែងអនុគុណអនុគុណលែងក្រែងមេគុណលែងក្រែងអនុគុណលែងក្រែងប្រចាំតិការចំនួនតោះតែងកើតឡើងក្នុងស្ថាប័នសង្ឃក្នុងស្ថាប័នអាណាចក្រក៏ដូចគ្នាដែរអញ្ចឹងហេតុដែលនាំឲ្យមានសេចក្តីសុខទី2គឺសុជីវធម៌និងសិលធម៌កាលណាមានសុជីវធម៌និងសិលធម៌ការគោរពកោតក្រែងគ្នារមែងមានការគោរពកោតក្រែងគ្នាមានហើយសេចក្តីសាមគ្គីភាពគ្នាមានសុខក៏កើតមានក្នុងគណៈនោះដែរអញ្ចឹងសេចក្តីសុខទី2កើតឡើងព្រោះហេតុយ៉ាងនេះសេចក្តីសុខទី3ជាអ្វីទៅលោកទាំងឡាយគប្បីចាំទុកថាប្រទេសបានអភិវឌ្ឍបានហើយនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផ្ទះសំបែងអគារសិក្សាសាលារៀនទីពេទ្យរបស់ទាំងអស់នោះចំណាយប្រាក់ធនធានកសាងច្រើនណាស់តែត្រូវការយើងជួយតំណាក់ទំនុកបំរុងថែរក្សាដូចជាវត្តអារាមឧទាហរណ៍ការកសាងសាលាឆាន់នឹងអញ្ចឹងមិនមែនធ្វើមួយឆ្នាំមួយថ្ងៃហើយណាត្រូវការសន្សំត្រូវការទំនុកបំរុងពីសហគមន៍ផ្សេងៗទ្រង់បានទៅកសាងហើយ
អញ្ចឹងពេលដែលកសាងហើយត្រូវការថែរក្សាការថែរក្សានោះដូចម្តេចទៅការថែរក្សាដែលធំចម្បងគឺអនាម័យលោកទាំងឡាយគប្បីមានអនាម័យការទុកដាក់សម្រាមឲ្យមានរបៀបរៀបរយការរស់នៅស្អាតបរិភោគស្អាតដេកស្អាតនៅស្អាតសេរីសួស្តីរមែងកើតមានដោយសេចក្តីមិនមានរោគលោកទាំងឡាយដែលមកដោយជួបខ្ញុំប្រកាសណាច្រើនមើលច្រើនគាត់នេះដោយច្រើនទៅសឹកតែអ្នកមានរោគរឿងទ្រព្យសម្បត្តិមិនមែនត្រប្រមាណទេម្នាក់ម្នាក់មានឡានជិះម្នាក់ម្នាក់មានផ្ទះសំណាងម្នាក់ម្នាក់អត់ណាស់ក៏នៅមានប្រាក់លុយមានសម្រាប់ធ្វើដំណើរទីជិតទីឆ្ងាយតាមអធិស្ស្រ័យតែម្នាក់ម្នាក់ខ្វះបំផុតគឺសុខភាពមិនទាន់ល្អប្រសើរអញ្ចឹងលៀបអដុំអដុំក្នុងលោកនេះព្រះអង្គមិនបានសរសើរមាសប៉ុណ្ណោះទុកមាសប៉ុណ្ណោះថាជាលៀបដល់ប្រសើរទេព្រះដ៏មានពុទ្ធិព្រះអង្គសរសើរថាការមិនមានរោគជាមហាលៀបដល់ល្អដល់អញ្ចឹងការដើម្បីកុំឲ្យកើតរោគយើងត្រូវថែរក្សាការពារអនាម័យលោកមានអនាម័យហើយមិនថាប្រសាទមិនថាប្រសាទមិនថាញាតិយោពុទ្ធបរិស័ទទេបើរក្សាអនាម័យឲ្យបានសេចក្តីសុខទី3រមែងកើតឡើងលោកទាំងឡាយរមែងជាផុតពីរោគបរិភោគអាហារឲ្យមានជីវជាតិអាហារណាដែលមិនល្អដល់សុខភាពវាបងចោលទៅយូរយូរម្ដងបានហើយរស់នៅហូបចិត្តឲ្យស្អាតសម្រាប់សម្រាប់ឲ្យស្អាតយើងមិនមែនជ្រុកមិនមែនកណ្ដុលទេកន្លែងដេកកន្លែងគួនត្រូវឲ្យស្អាតបន្ទប់ទឹកអនាម័យសម្រាប់នៃនឹងឥឡូវមនុស្សរាប់ម៉ឺនអ្នកអញ្ចឹងទៅចេញទៅពីវត្តនឹងបើបាយសង្ស័យមិនខុសទេចេញទៅសល់សម្រាប់ទុកឲ្យលោកបងហើយអញ្ចឹងយើងត្រូវមានទំនួលខុសត្រូវចេះចាប់ចេះទុកចេះដាក់រកកន្លែងចោលមិនឃើញទេដាក់ក្នុងកប៉ៅយកទៅផ្ទះចុះចាំទៅបោះចោលផ្ទះយើងទៅដើម្បីជួយសម្អាតគ្នាប្រទេសយើងស្អាតល្អហើយនៅចោលនៅសល់តអ្នកចោលសម្រាមនេះបអ្នកចោលសម្រាមចេះទុកដាក់ល្អហើយប្រទេសយើងអត់ចាញ់ប្រទេសគេទេអញ្ចឹងសេចក្តីសុខទី3កើតឡើងអញ្ចឹងនៃសុខទី4គឺអ្វីលោកទាំងឡាយលោកទាំងឡាយព្យាយាមរកការបំបត្តិទុកបំបត្តិសោកបំបត្តិរោគលោកទាំងឡាយព្យាយាមរកគ្រឿងណាដែលបំឡងទុកខ្លួនឯងតែលោកទាំងឡាយក៏បីចាំទុកណាការរំលត់ទុកទុកកើតឡើងអំពីចិត្តកាលណាចិត្តមានសោកហើយទុកប្រមែងកើតឡើងទ្រព្យសម្បត្តិយសស័កឡានវិឡាទំនើបយ៉ាងណាឥតជាការដែលអាចជួយលោកឲ្យបាត់ទុកទេការដែលជួយលោកឲ្យបាត់ទុកពិតប្រាកដគឺចិត្តរបស់លោកបានអប់រំទូមានហើយតែអកុសលអ្វីទើបធ្វើឲ្យប្រជាពលរដ្ឋខ្លះយុវជនយុវនារីខ្លះមិនបានយកព្រះធម៌មកអប់រំចិត្តមិនបានយកការសិក្សាមកអប់រំចិត្តធ្វើឲ្យចិត្តបាននៅសេចក្តីសុខបែរជានាំគ្នារត់ទៅយកអបាយមុខមានស្រីស្រាលបែកជាពិសេសគ្រឿងញៀនដើម្បីមកបំបត្តិទុកទៅវិញទាំងធ្វើទាំងអស់នោះឥតមានផលសោះឡើយមិនត្រឹមតែញ៉ាំទុកមិនឲ្យបាត់ទេថែមទាំងញ៉ាំទុកឲ្យកើតឡើងវិញថែមទៅទៀតខ្លួនឯងកំពុងតែជាប់ដៃជាប់ជើងហើយបែរជាខំយកកទៅលោតតាក់ទៅទៀតអញ្ចឹងគ្រឿងញៀនអបាយមុខនេះអត់មានអីដែលចម្រើនទេចាក់ថ្លៃបើចោលខ្លាំង
ដសល់ផ្ទះហើយបើភ្លើងឆេះផ្ទះដសល់ដីក្រកត្រីអីមិនទៅយកដីនឹងទៅលក់បានចាញ់លបែងនៅសល់ជីវិតទៀតចេះប្រែកាយគំនិតទៅថ្ងៃក្រោយរកស៊ីទទួលទានវិញបានដល់តញៀនឆ្នាំប្រចាំប្រាំកាយលែងបានស្លាប់ទាំងរស់ចាំលៃអីមិនកុំឲ្យខ្លួនជាប់ចំពាក់ដោយអបាយមុខស្រីស្រាលបែងគ្រឿងញៀន4យ៉ាងដែលខ្ញុំប្រកាសខ្ញុំលើកមកនេះទូលប្រគេនជម្រាបជូនដល់អស់លោកប្រកាសណាគុណម្ចាស់គ្រប់ព្រះអង្គជាធម្មកថាបើលោកទាំងឡាយប្រកាន់បានហើយនៅស្ថិរភាពសុខសន្តិភាពការថែរក្សាបាននៅសាមគ្គីភាពជាសេចក្តីសុខទី1សេចក្តីសុខទី2ការថែរក្សាបាននៅសុជីវធម៌សីលធម៌ជាសេចក្តីសុខទី2សេចក្តីសុខទី3លោកទាំងឡាយថែរក្សាបាននៅអនាម័យនៅលោកទាំងឡាយនឹងបាននៅសេចក្តីសុខទី3សេចក្តីសុខទី4កុំឲ្យផ្លោយខ្លួនធ្លាក់ក្នុងអបាយមុខស្រីស្រាលបែងគ្រឿងញៀនប្រចាំប្រាំនេះសុខទាំងឡាយ4យ៉ាងនេះនឹងកើតប្រកាសចំពោះអស់លោកយោសបរិវារសិរីសម្បត្តិទេវតាទាំងឡាយរំលែងតាមថែរក្សាបុគ្គលដែលរស់នៅស្អាតជាចំជីវិតស្អាតប្រព្រឹត្តល្អដោយកាយសុចរិតវចីសុចរិតនិងមនោសុចរិតធម្មកថាមានប្រមាណប៉ុណ្ណេះខ្ញុំបុគ្គណាមិនបណ្ដាញវែងពេកក៏មិនខ្លីពេកគិតទៅដល់ល្មមសំពូននឹងបញ្ចប់តែមុននឹងបញ្ចប់ខ្ញុំបុគ្គណាខ្ញុំសូមលើកយកកងការមហាប្រសើរប្រគេនជូនដល់អស់លោកប្រកាណាគុណម្ចាស់ញាតិយន់គ្រប់ព្រះអង្គគ្រប់រូបឲ្យបានសម្រេចនូវសម្បត្តិគ្រប់យ៉ាងតាមសេចក្តីប្រាថ្នាដែលកើតឡើងពីធម្មទានមួយចំណែកទៀតសូមឲ្យបានដល់សត្វសត្វទាំងឡាយចកទេវរាជទេវតាប្រអិនប្រព្រំយងយៈមនុស្សទាំងឡាយដែលជាអ្នកប្រាថ្នានៅបុណ្យសូមឲ្យបានសម្រេចនូវអនុមោទនានៃបុណ្យដែលកើតឡើងពីធម្មទាននេះចុះមួយចំណែកទៀតបានដល់ញាតិទាំងឡាយក្នុងសង្សារវដ្តបញ្ញាទាំងឡាយណាក្នុងសង្សារវដ្តរបស់ប្រកាណាគុណម្ចាស់ញាតិញើគ្រប់រូបគ្រប់អង្គប្រាថ្នាបាននៅទីទុកមិនសុខមិនស្រួលយ៉ាងណាសូមដោយអានិសង្ឃនៃធម្មទាននេះជួយទៅសន្តោងយឹកយោគឲ្យបានគង់គួសតែបើបានគង់គួសហើយក៏សូមមកគង់គួសជាភ័យយោធាតរៀងទៅនិងជាចំបញ្ចប់សូមឲ្យលោកទាំងឡាយបានប្រកបនៅអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសូមឲ្យលោកទាំងឡាយបរិបូរណ៍ដោយទ្រព្យធនយន្តយានច្រើនប្រការសម្បត្តិទេវតាប្រកបដោយមន្តបារមីចាប់ខ្លួនសម្បត្តិព្រះនិទានលោកទាំងឡាយបានបរិបូរណ៍ដោយសេចក្តីសុខគ្រប់ប្រការលោកទាំងឡាយប្រាថ្នានៅពលណាសម្បត្តិនោះសម្បត្តិណានោះក៏សូមឲ្យបានសម្បត្តិនៅពលនោះសម្បត្តិនោះកំបីអខានឡើយអាយ៉ាងធម្មទេសនាទេសេសាមេធម្មវិសេសទេសនាតែសម្ដែងតែខ្ញុំគណាអាភិបប្រសន្នមត់ទៅចាប់តែប៉ុណ្េះឯងអេវ៉ាអញ្ចឹងស្ត្រីជាប្រភពនៃបញ្ហានឹងបានតែបុរាណលោកថាបើស្រឡាញ់ស្រីវាតើតែធ្វើចិត្តឲ្យធ្ងន់ដោយអ្នកបួសអញ្ចឹងបើតែត្រឹមស្រាស្រាល្មមល្មងទេទុបនឹងកំហឹងទុបនឹងបញ្ហានឹងមិនចប់ទេដែលបុរាណលោកពលថាតែហ៊ានធ្វើរឹកដោយអាចារ្យអ្នកបួសក្នុងសាសនាពាក្យស័ក5
ព្រោះតែកណ្ណាខ្លួនឯងរៀនបានជ្រៅជ្រះណាស់និយាយនឹងប្តីប្រពន្ធខ្លួនឯងក៏មិនស្ដាប់ព្រោះតែមានចំណុចគឺខ្វះនៅការសន្សំនៅដែលជះពីមុនហ្នឹងអញ្ចឹងបានតែកប3លីយ៉ាងម៉េចហ្នឹងគឺយើងធ្វើខ្លួនឲ្យមានដែលជះកាមេរ៉ាភាសាឬយើងមិនចេះកាមេរ៉ាភាសាច្បាស់លាស់អីទេយើងទៅរៀនបាលីក៏មិនកើដែរអញ្ចឹងបានភិក្ខុសង្ឃនឹងយើងគិតថាបុះស្រួលហើយអញ្ចឹងមិនធ្វើអីទេទស្សនៈខ្លះគិតថាអេនាំគ្នារៀបតែចង្ហាន់ម្ហូបអាហារប៉និតប៉និតរបស់ណិតណិតទៅប្រគេនទៅលោកកំឡោះកំឡោះដែលនៅក្នុងវត្តអត់មានធ្វើការងារអីនោះញាតិអរតនតយស្សវន្តិនិខ្ញុំបកណាមចាស់សូមក្រើនមស្ការថ្វាយបង្គំពួកប្រជុំ3នៃព្រះត្រៃរតន៍មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយស្ដីគោរពស្ដីជាថ្លាកោបក្រែងក្រៃលែងសពសពកាលសូមក្រើនថ្វាយបង្គំពួកព្រះមតិសទ្ធាព្រះជាគណៈស្នាក់កិត្តិយសគ្រូធម្មមានវត្តលោកគុណសុខលាភីទីគោរពសក្ការៈក្រើនថ្វាយបង្គំពួកព្រះសមុអនុគុណព្រះមន្ត្រីសង្ឃស្រុកលៀតអៀគ្រប់គ្រប់ព្រះអង្គទីគោរពសក្ការៈរដ្ឋវង្សគុំព្រះគ្រូចតិការព្រះធេរានធេរៈគ្រប់គ្រប់ព្រះអង្គជាទីគោរពសក្ការៈទាំងអស់ដែលមានវត្តមាននៅក្នុងវត្តតាំងស្នោនៅក្នុងវេលាអាកាសនេះដែលត្រូវក្នុងទិដ្ឋីវេលាថ្ងៃសៅរ៍ 8 កើតឆ្នាំខែមិញឆ្នាំផុសបញ្ញស័កពុទ្ធសករាជ2567គ្រិស្តសករាជឆ្នាំ2024ប្រកបដោយសិរីសួស្តីក្នុងវត្តទៅពេលស្នោបានរៀបចំឡើងនៅពិធីបុណ្យឆ្លងនៅសាលាបាលីសិទ្ធិពុទ្ធរូបខ្លងទ្វារនិងពុទ្ធាពិសែងដែលជាគុណប្រយោជន៍ក្នុងសង្គមនៃព្រះភិក្ខុសង្ឃផងក្នុងអំពើជាបុណ្យជាកុសលផងសាលាបាលីនេះយើងឃើញមកតាំងពីបរមបុរាណមកខ្មែរយើងកាលណាមានវត្តអារាមដែលភាគច្រើនទៅព្រះភិក្ខុសង្ឃនឹងឯងជាអ្នកសិក្សាត្រួតត្រងនៅភាសាបាលីព្រោះភាសាបាលីនេះជាភាសាមួយមិនមែនឥតអំពើមិនមែនជាភាសាឥតប្រយោជន៍ឥតបានការអីទេ